ៀងកំៅមួយតក់ស្រអណាថាកូនណាអីទៅកុំយំសួររកម្ដាយអ្នកណាឪពុករួមនៅគេខ្ពើមគេជាក់ឯណោចិត្តយកដល់ទីវាសនាបើបាទៅគួងឈ្មោះថាជាប្រុសតស្នៀតបើយកប្រពន្ធទៀតក្លាចញាតិគេថាមិនដាយចង់គេគ្មានមេត្តាព្រំអៀធចំពោះរូបកូនមិនបាច់មកខាងមកស្ដោះទៀតទេបងអូនខកចោលសំពើហេតុតាមក្បោនចំកោអួតខ្លួនថាស្រីល្អទៀតណាអូអ្នកម្ចាស់បងសន្តោងយករូបស្រីចាដូចសត្វអណ្ដាលឹងព្រៃពីគៀបណាមីគីអាស្ត្រៃមានរប់រយស្នៀតគេផិតអ្នកទៀតដូចផិតរូបខ្ញុំបាច់មកកាក់មកស្ដងទៀតទេអូហើយក្តីស្នេហ៍ហួងបងអូនហកចោលសំពើហេតុតាមក្បោនចំកោអួតខ្លួនថាស្រីល្អទៀតណាអោអ្នកម្ចាស់ក្បោសន្តោងយកប្រពន្ធស្រីចា
ូចសត្វអណ្ដើលឹងព្រៃពីឃាតណាមីយាស្ត្រីមានរបរយស្នៀតគេផាត់អ្នកទៀតដូចផាត់រូបខ្ញុំ